្នុងគម្ពីរព្រះអត្ថកថាជោលៈសកលទាយិសោតមជ្ឈមនិកាយមជ្ឈមបណ្ដាសិកៈហ្នឹងជោលៈសកលទាយិសោតហ្នឹងមានការសម្ដែងក្នុងប្រសូតហ្នឹងលែងឆ្ងាយណាស់ព្រះអង្គទ្រង់គង់នៅវត្តដេលវ័នជាកលន្តកនិវេបស្ថានចិត្តក្រាំងរាជក្រឹសព្រះអង្គដែលយាងទៅបិណ្ឌបាតក្នុងក្រុងរាជក្រឹសហ្នឹងនៅព្រឹកព្រះអង្គចូលទៅកាន់អារាមរបស់ព្រះទាជក់ដែលអារាមរបស់ព្រះទាជក់ហ្នឹងតាំងនៅក្នុងមរណិវេបស្ថានជាកន្លែងដែលឲ្យចំណីដល់សត្វកងោកអង្គចូលទៅហើយក៏បានជួបនឹងសកកលទាយីណាហើយក៏បានសន្តិនីណាចឹងសន្តិនីដោយសកលទាយីនឹងសាកសួរបញ្ហាព្រះអង្គព្រះអង្គក៏សាកសួរមកវិញសន្តិនីចុះឡើងរហូតធ្វើឲ្យសកលទាយីនឹងជ្រះថ្លាជ្រះថ្លានឹងការវិសាធនីរបស់ព្រះតាមានរភីរហូតដល់សំបព្វជាឧបសម្បទាណាចឹងសំបព្វជាឧបសម្បទាតែដល់ពេលសំហើយនឹងមិនតាន់នឹងបានបព្វជាឧបសម្បទាផងពួកបរិស័ទរបស់គាត់ហ្នឹងអង្គរគាត់ទូចទេសំកុំឲ្យលោកអាចារ្យនឹងបួសក្នុងសំណាក់ព្រះសម្ដេចគោតមសំឲ្យនៅជាអាចារ្យរបស់យើងតទៅទៀតនឹងតែអញ្ចឹងទៅពួកគណៈដែលជាកូនសិស្សហ្នឹងធ្វើនៅសេចក្តីអន្តរាយឲ្យដល់សកលទាយីហ្នឹងមិនបានបួសអត់បានឧបសម្បទាអីទេហ្នឹងក៏មកអំពីរឿងពីវិរិយផងដែរក្នុងសាសនាព្រះសម្មាសម្ពុទ្ធកសបកុសពលហ្នឹងសកលទាយីហ្នឹងបួសជាភិក្ខុណាហើយក្នុងកាលនោះមានភិក្ខុជាសព្រះមចារីជាមិត្តសម្លាញ់នឹងឯងនឿយណាយនឹងព្រះមចារិយធម៌ហ្នឹងលោកចង់សឹកប្រាប់ទៅភិក្ខុជាសម្លាញ់ហ្នឹងថាខ្ញុំមិនដែរចង់សឹកហ្នឹងលោកឯនោះដោយមានលោភៈជាប់ចំពាក់នឹងជីវរនឹងបាបនឹកឃើញថាបើភិក្ខុជាសម្លាញ់ហ្នឹងសឹកទៅអញបានជីវរបានបាបនេះលោភៈវាកើតដល់អញ្ចឹងអញ្ចឹងទៅក៏និយាយបន្ថែមបណ្ដោយទៅថាខ្សែអំពីការនៅគ្រប់គ្រងផ្ទះដោយប្រការផ្សេងផ្សេងយ៉ាងនេះចំណុចអញ្ចឹងទៅវិខុនឹងលោកក៏សឹកតែបានជីវរបានបាបអីហ្នឹងអញ្ចឹងក៏មានទីវេរៀងរហូតមកដល់បានជួបនឹងព្រះសម្មាសម្ពុទ្ធដល់កំតែមានទីវេរៀងហ្នឹងលោកត្រូវបានបួសហើយណាហ្នឹងដែលវាមានអន្តរាយកើតឡើងអញ្ចឹងប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបណាព្រះអង្គមិនបានស្ថាបនាភិក្ខុណាឲ្យជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមេត្តាវិហេរីនៅដោយមេត្តាគឺអត់មានស្ថាបនាភិក្ខុអង្គណាទេណាដែលព្រះអង្គទ្រង់ជ្រាបថាសកលទេយីនេះតើតើអនាគតនឹងបានបួសជាភិក្ខុក្នុងរជ្ជកាលនៃព្រះបាទធម្មនាសោកមានតនាមថាអសកុតតេរៈ
លោកនៅក្នុងព្រៃមានមេត្តាចាប់ខ្សែទៅសំដីតែសັດតែនៅជុំវិញខ្លួនលោកហ្នឹងប្រមាណជាមយោជុំវិញអីហ្នឹងអត់បៀតបៀនគ្នាទេសត្វខ្លាសត្វអីអត់មានបៀតបៀនខំរឹកខំអីទេគឺដោយអំណាចមេត្តានុភាពរបស់ព្រះអសកុតតេរៈណាព្រះអសកុតតេរៈនឹងឯងគឺសកលុទេយីនេះនឹងដល់អស់កម្មពីវរៈទៅព្រះអង្គរិទ្ធិទានទៅបានជាង200ឆ្នាំហ្នឹងបានកើតនៅក្នុងចម្ពោះទ្វីបកដែលនឹងឯងហើយបានបួសបានជាព្រះសហនកំពូលខាងមេត្តាណាចឹងហ្នឹងហើយនៅក្នុងព្រះអត្ថកថាចូលសចូលសកុតតេយីសូត្រហ្នឹងនៅក្នុងសូត្រនេះមានសម្ដែងត្រង់តកតងពីរឿងមួយដែលសកុតតេយីហ្នឹងមិនអាចដើម្បីនឹងឃើញអ្វីៗទេសំបីតែពួកបិសាចលែងធូលីដីបិសាចតែលាក់ដល់ធូលីដីហ្នឹងក៏មិនអាចឃើញផងបាននោះបានព្រះអត្ថកថាព្រះអត្ថកថាហ្នឹងពន្យល់ពីពាក្យថាពួកបិសាចឬពួកយក្សពួកប្រែតដែលកើតក្នុងទីស្មោកក្រោកនោះហ្នឹងបានសម្ដែងព្រះអត្ថកថាហ្នឹងសម្ដែងអំពីក្នុងទីក្រុងអនុរាធៈហ្នឹងក្នុងអនុរាធៈហ្នឹងដែលធោបារាមនឹងឯងមានប្រសង់លោកគង់នៅនោះក្នុងកាលនោះមានយៈយៈនោះគឺកើតនៅក្នុងកំណើតដែលស្មោកគ្រោកស្វែងរករបស់ស្មោកគ្រោកបរិភោគហើយបានទុកកូនទីអ្នកនៅនឹងខ្លោងទ្វារវត្តធោបារាមហ្នឹងហ្នឹងហើយខ្លួនឯងចូលទៅក្នុងក្រុងស្វែងរកចំណីអាហារសល់មកស្មោកគ្រោកផ្សេងផ្សេងដើម្បីបរិភោគហើយនឹងយល់មកឲ្យកូនទាំងពីរនាក់នៅនឹងខ្លោងទ្វារវត្តធោបារាមហើយបានព្រះថេរៈលោកនិមន្តចេញពីវត្តហ្នឹងមកកូនអមនុស្សនឹងឯងផ្ដាំឲ្យលោកនឹងឯងប្រាប់ម្ដាយឲ្យឆាប់មកបានអីក៏ឆាប់យកមកព្រោះកូននៃនេះឃ្លានណាស់បានព្រះថេរៈលោកថាឲ្យអាត្មាមើលម្ដាយនឹងឯងឃើញយ៉ាងម៉េចទៅបានកូនអមនុស្សហ្នឹងហុចឬឆ្នាំលោកទទួលយកមកអាចឃើញអមនុស្សលោកចូលទៅក្នុងក្រុងលោកឃើញអមនុស្សច្រើនពាន់ណាចឹងទេនៅក្នុងហ្នឹងកំពុងតែដើរតាមផ្លូវច្រករហូតក្នុងទីស្មោកគ្រោកដើម្បីស្វែងរកអាហារស្វែងមកបរិភោគហ្នឹងក៏បានឃើញម្ដាយនឹងឯងតាមលក្ខណៈដែលកូននឹងបានប្រាប់ហើយក៏បានប្រាប់ទៅថាកូនផ្ដាំឲ្យឆាប់ទេព្រោះកូននឹងឃ្លានខ្លាំងណាស់ក្តៅសាហាវក្នុងពោះហើយអមនុស្សយក្សហ្នឹងក៏បានសួរមកថាលោកម្ចាស់ព្រះមេឃបានឃើញខ្ញុំមិនដាបានថាកូនអ្នកឯងឲ្យរឹកឆ្នាំហ្នឹងមកក្រានតែបង្ហាញទៅហ្នឹងយក្សហ្នឹងក៏ខ្វាយកពីដៃព្រះថេរៈទៅវិញទៅលោកក៏ឈប់បានឃើញទៅណាហ្នឹងរឿងរ៉ាវដែលសំដែងនៅក្នុងព្រះអត្ថកថាចូលសកលឧទេយីសូត្រហ្នឹងនឹងតកតងនឹងធោបារាមនឹងធោបារាមនៅសម្ដែងទីសម្ដែងហ្នឹងមានបញ្ចុះព្រះធាតុសំខាន់ណាស្អិនដងកម្ដិតខាងស្ដាំរបស់ព្រះរាមាភិយដែលសម្ណែសាមណេរហ្នឹងបាននិមន្តដោយរិទ្ធទៅយកអំពីឋានតៅបតឹងមកចឹងសុំពីព្រះអិនយកមកបញ្ចុះមុននឹងបញ្ចុះបានសម្ដែងបរិហារតាមការដែលព្រះអង្គទ្រង់អធិដ្ឋានទុក
មុននឹងព្រះអង្គព្រះនិព្វានណាពីព្រោះព្រះសម្មាសម្ពុទ្ធ3អង្គមុនមុនគឺបកកុសន្ធោប្រកោណាជាមនោប្រកាសបៈនឹងសត្តមានសត្តមានគ្រឿងដែលហៅថាជាបរិភោគចែកដីនោះអ្វីៗដែលព្រះអង្គបានប្រើប្រាស់ប្រកកុសន្ធោអង្គបានប្រទាននៅបឋមក្របានកសាងចែកដីកន្លែងធោបារាមនឹងប្រកោណាជាមនោព្រះអង្គប្រទានវត្តពន្ធចង្កេះឯប្រកាសបៈប្រទាននៅឧតកសាដកសាដកសម្រាប់ស្រង់ទឹកនោះបានកសាងចែកដីកន្លែងធោបារាមនឹងណាព្រះសម្មាសម្ពុទ្ធរមគ្រូព្រះអង្គស្ដេចយាងទៅលើកទី3ព្រះអង្គគង់ចូលនិរោធសមាបត្តិកន្លែងដាំពោធិព្រឹក្សកន្លែងធោបារាមកន្លែងមហាចែកដីកន្លែងព្រះសធូបកាយានីប៉ុន្តែព្រះអង្គមិនបានប្រទានអ្វីក្នុងសម័យហ្នឹងទេដូច្នេះបានព្រះអង្គអធិដ្ឋានឲ្យប្រធានសំខាន់របស់ព្រះអង្គហ្នឹងឯងបានបដិស្ថាននៅក្នុងធោបារាមហ្នឹងឯងហើយមុននឹងបដិស្ថានបានសម្ដែងនៅបរិហារនឹងនៅធោបារាមហ្នឹងនៅព្រះសធូបនៅមានដល់សប្ដាហ៍ថ្ងៃទៀតណាព្រះសធូបនឹងនៅសប្ដាហ៍ថ្ងៃហ្នឹងពុទ្ធបរិស័ទទៅមិនរួចទីកន្លែងហ្នឹងទេមិនបានទៅកន្លែងអីផ្សេងផ្សេងគ្រាន់តែជាការទស្សនាធម្មតាអីមិនជាសំខាន់អីមិនបានទៅមែនតែកន្លែងធោបារាមហ្នឹងសំខាន់ណាស់អ្នកដឹកនាំគឺទៅស្គាល់កន្លែងហ្នឹងច្បាស់ហ្នឹងមានទីលានជុំវិញសម្រាប់បតិសិនណាខ្ញុំកណ្ដាលសម្បត្តិក៏បានបតិសិនផងដែរបតិសិនជុំវិញធោបារាមហ្នឹងណាហើយនៅទីខាងមុខព្រះសធូបហ្នឹងក៏មានការកសាងជាកន្លែងមួយហើយមានព្រះពុទ្ធបដិមាមួយអង្គផងកសាងសម័យក្រោយមកដាក់នៅទីខាងមុខធោបារាមហ្នឹងណាធោបារាមហ្នឹងនៅអំពីខាងជើងព្រះពោធិព្រឹក្សណាអឺព្រះពោធិព្រឹក្សហ្នឹងនៅក្នុងមេឃវ័នដែលជាសួនឧទានរបស់រាជាព្រះបាទទេវីនាមរយៈតេជៈហ្នឹងនៅក្នុងឧទានហ្នឹងធោបារាមក៏នៅក្នុងឧទានមេឃវ័នហ្នឹងដែរមិនឆ្ងាយអំពីកន្លែងព្រះពោធិព្រឹក្សទេនៅព្រះពោធិព្រឹក្សហ្នឹងទៅទីខាងជើងឈៀងខាងកើតឥសានព្រះពោធិព្រឹក្សប្រមាណជា80ម៉ែត្រទេមិនជាឆ្ងាយទេនៅក្បែរហ្នឹងទេនឹងមានប្រាសាទចាស់មួយសល់តែសសរទេគឺលោហៈប្រាសាទទាំងណាលោហៈប្រាសាទគឺប្រាសាទហ្នឹងកសាងពីលោហៈណានឹងដែលកសាងហ្នឹងគឺប្របាទទុទ្ធគមនីអភ័យចាញ់របស់ប្របាទទេវានំរយៈទេសៈនៅកសាងលោហៈប្រាសាទហ្នឹងថ្វាយដល់ព្រះភិក្ខុសង្ឃគង់នៅផងដែរជាមហារិហាទៀតនឹងលោហៈប្រាសាទប៉ុន្តែសព្វថ្ងៃនៅសល់តែសសរទេតាមប្រវត្តិសាស្ត្រថាសសរហ្នឹងអរັບរៃកប់ក្នុងដីដួលរណោកណែពេញតែនឹងឯងប៉ុន្តែក្រោយមកគេបានលើកពីឈរទៅនៅសល់តែសសរហ្នឹងទេលោហៈប្រាសាទហ្នឹងណាលោហៈប្រាសាទសម័យពុទ្ធកាលគឺប្រាសាទរបស់ឧបាសិកាវិសាខាណៅវត្តជាតិនៅក្នុងក្រុងសាវត្ថីណានៅទីខាងកើតក្រុងសាវត្ថីហ្នឹង
្នុងកៅថៃមានវត្តជាតិពុនហើយនឹងបុកពីរាមនឹងបុកពីរាមគឺលោហៈប្រាសាទកសាងពីលោហៈទីជន់មាន1000បន្ទប់ទៅចឹងប៉ុនបន្ទប់សម្រាប់ប្រសង់លោកកងនៅប៉ុន្តែវត្តបុកពីរាមនឹងអត់មានសល់សំណល់អីទេក្រណិតថានៅកន្លែងហ្នឹងជាកន្លែងបុកពីរាមទៅសំណល់អីអត់មាននៅសល់មកពីស្ទឹងអជារវតីនឹងហូបកាត់ត្រង់តាវតីចឹងដល់ពេលមួយនោះស្ទឹងអជារវតីនឹងវាជន់ខ្លាំងហូបកាត់វត្តពុទ្ធារាមនឹងហូបកាត់នាំយកស្អីស្អីទៅអស់អត់មាននៅសល់ស្អីស្អីទេតែលោហៈប្រាសាទនៅអនុរាជៈបុរៈនឹងមាននៅសល់សសរណាស់ហើយក្នុងពុទ្ធសករាជ956ព្រះពុទ្ធរាជនិព្វានទៅ956ឆ្នាំណាហ្នឹងលោហៈប្រាសាទហ្នឹងឯងព្រះពុទ្ធឃោសាចារ្យបានទៅប្រែគម្ពីរបត្រៃបិដកអំពីសីហលៈភាសានេះមកជាមគ្គធភាសាដោយភាសាយើងដែលរៀនសព្វថ្ងៃជាមគ្គធមគ្គធភាសាភាសាបាលីណាហ្នឹងគឺព្រះពុទ្ធឃោសាចារ្យដែលទៅប្រែពីសីលៈភាសាមកជាមគ្គធភាសាហ្នឹងនៅលោហៈប្រាសាទហ្នឹងកាលហ្នឹងប្រាសាទហ្នឹងមិនទាន់បាក់បែកអីទេណាមានការធ្វើចាត់ទុកជាពិធីមួយសំខាន់ណាស់ក្នុងស្រីលង្កាហ្នឹងចាត់ទុកថាជាសង្កេយនាទី6ទៀតណាចាត់ទុកជាសង្កេយនាទី6ព្រោះសង្កេយនាទី5គឺបានចារិកអសរជាសីលៈភាសាហ្នឹងដាក់ក្នុងសត្រាស្លក្រិតហើយដល់មកប្រែពីសីលៈភាសាមកជាមគ្គធភាសានេះដោយប្រពុតខោសាចាររូបរួមនឹងវិខុសំនៅក្នុងអនុរាធបុរៈនឹងឯងបានប្រែមកជាមគ្គធភាសាភាសាអ្នកគោមគ្គធនៅចម្ពោះទ្វីបណាហើយហ្នឹងការងារហ្នឹងសំខាន់ណាស់ទេសរីលង្កាចាត់ថាជាឆត្ថសង្កេយនីកេយនីទី6ណាហើយនៅទីខាងជើងប្រពោធិព្រឹកហើយនឹងលោហៈប្រាសាទហ្នឹងប្រមាណកន្លះគីឡូប៉ុណ្ណឹងទេគឺសវណ្ណមេរិកចាតីណាហើយបានទៅទីខាងជើងសវណ្ណមេរិកចាតីហ្នឹងទៅបានធ្វើបារាមខាងជើងហ្នឹងប្រហែល400ម៉ែត្រទេប៉ុណ្ណឹងទេមើលពីធ្វើបារាមមកសវណ្ណមេរិកចាតីហ្នឹងឃើញច្បាស់ហើយនៅពេលហ្នឹងពេលយកផងគេសម្ដែងពីដាក់ភ្លើងនឹងមើលពីធោបារាមមកសវណ្ណមេកជាតីនឹងស្អាតណាស់មើលទៅអត់ឃើញភ្លើងចាំងទេឃើញតួបច្ចេកទេសនឹងឯងដូចជាដុំភ្លើងមួយព្រោះសវណ្ណមេកជាតីនឹងធំជាងគេបច្ចេកទេសនឹងធំជាងគេទាំងកម្ពស់120ហត្ថណាធំជាងគេក្នុងលង្កានឹងក្នុងស្រីលង្កានឹងជាតីនឹងធំជាងគេប្របាទទុតថៈគាមិនីអភ័យនឹងកសាងបាទទុតថៈគាមិនីអភ័យនឹងកសាងលោហៈប្រាសាទនឹងផងកសាងសវណ្ណមេរិកចេតីនឹងផងទាំងណាបាទទុតថៈគាមិនីអភ័យនឹងត្រូវជាចៅរបស់ប្របាទទេវានាមយៈទេសៈបាទទេវានាមយៈទេសៈចាប់ឡើងគ្រងរាជនឹងមិនបានប្រមាណផងជួបព្រះមហិន្ទថេរៈនឹងក្នុងពុទ្ធសករាជ236
នឹងហើយសោយរេតបាន40ឆ្នាំបានសោយទីបង្កត់ទៅណាប្របាទទេវានាមយៈទេសៈហ្នឹងទៅប្រតិសន្ធិក្នុងឋានតៅរតនទៀតព្រះលោកបានសនុបម្ដងក្នុងសង្ឃាយនីទី4នឹងក្នុងសង្ឃាយនីរាប់ពីចម្ពោះទ្វីបប្រទេសឥណ្ឌានឹងទៅ3ដងហើយស្រីលង្កាហ្នឹងចាប់ជាសង្ឃាយនីទី1ប៉ុន្តែបរិបគួរពីប្រទេសឥណ្ឌានឹងទៅផងទៅជាទី4សនុបម្ដងសនុបម្ដងសង្ឃាយនីហ្នឹងតែធ្វើយូរហ្នឹង10ខែណាគេជានីនៅខោបារាមហ្នឹងខោបារាមហ្នឹងជាកន្លែងសង្ឃាយនីទី4មានព្រះមហេន្ទរថេរៈសាសួរព្រះរដ្ឋៈព្រះរដ្ឋៈហ្នឹងលោកជាព្រះអរហន្តនៅហ្នឹងអ្នកស្រុកលង្កាហ្នឹងព្រះមហេន្ទរលោកមុនទីឥណ្ឌាទៅព្រះរដ្ឋៈលោកអ្នកឆ្លើយបត្រៃដីដកហ្នឹងណាហើយព្រះតែវានាមយតិសៈនឹងលោកអ្នកទំនុកបំរុងព្រះភិក្ខុសង្ឃព្រះអរហន្តច្រើនណាចឹងណាច្រើនណាស់ហើយព្រះជាលោកសោយរីបាន40ឆ្នាំទៅទៅ236មក40ឃើញណា276ហ្នឹងចឹងទេណាណា276ហ្នឹងណាណានឹងចាំជួយបោកណាណា236សោយរីបាន40ទៅជា276ហើយទីបង្គត់ទៅកើតនៅក្នុងឋានអាវតិនមានព្រះរាជាសោយរាជតតមកមានពួកមើលកណ្ដាលរាជសោយខ្លះរហូតមក96ឆ្នាំហ្នឹងបន្ទាប់ពីព្រះរាជាសោយទីបង្គត់ទៅណាគេបាន96ឆ្នាំហ្នឹងបានត្រូវចៅតំណវងហ្នឹងត្រូវជាចៅគឺបាទទុតិយគមនីអភ័យនឹងឯងកណ្ដាលពីពួកថ្មិលបានគ្រប់គ្រងសាយរាជនឹងនៅសម័យកាលដែលប្របាទទុតិយគមនីអភ័យសាយរាជនឹងឯងប្របាទទេវានាមយៈទេសៈដែលកើតជាទេវបុត្រនៅឋានតាវតិននឹងឯងបង្អោនចិត្តដើម្បីមកកើតជាមនុស្សដោយកម្លាំងនៃបុណ្យមានទៀតនឹកបង្អោនចិត្តដើម្បីកើតមកជាមនុស្សប្រាថ្នាបួសក៏នៅទេវលោកបុហត់បានតែអញ្ចឹងទៅចុតិពីទេវលោកទៅនៅតាវតិនបានតែ96ឆ្នាំឯងចុតិពីតាវតិនមកមកកើតនៅកោះលង្កានឹងឯងកើតជាកូនជាថៃបានអាយុ7ឆ្នាំបួសចេញមកបួសហើយក៏បានជាព្រះអរហន្តព្រះនិព្វានហ្នឹងណាបាទទេវានាមយតិសៈហ្នឹងព្រះនិព្វានណាក្នុងសម័យប្របាទទុតិយគមនីអភ័យជាចៅដែលប្រាងគ្រប់គ្រងរាជហ្នឹងប្របាទទុតិយគមនីអភ័យហ្នឹងសោយរាជបាន24ឆ្នាំទៀតណានឹងបូកមើលទៅណា236បូកនឹង40បូកនឹង96បូកនឹង24នឹងសវណ្ណមេលកៈចេតិយនឹងកសាងចិត្តរួចហ្នឹងប្របាទទុតិយគមនីអភ័យសោយទីបង្គត់ហ្នឹងសវណ្ណមេលកៈចេតិយហ្នឹងចិត្តរួចហ្នឹងមានរូបថតណាទៀតណាថតណាប្រដិតអីមានរូបក្នុងវីដេអូអីក៏មានដែរបច្ចេកទេសហ្នឹងនៅរហូតដល់សប្តាហ៍ថ្ងៃណាបញ្ចប់ព្រះសេរីរកធិបចំណែកទី8ទៀតក្នុងពេលដែលសូនព្រាមចែកព្រះសេរីរកធិបហ្នឹងមិន8ចំណែកណាដែលយើងស្គាល់ស្ដាប់មកហើយមិនខំ8ចំណែកចំណែកទី8ហ្នឹងត្រូវបានទៅរៀមមកក្រៀមទីនាលហើយក្នុងព្រះសិទ្ធោបដែលបញ្ចប់ព្រះសេរីរកធិបនៅរៀមមកក្រៀមហ្នឹងណាទឹកនឹងបានបំផាត់ទៅចែកដីហ្នឹងវារលំរលើងទៅណាក
្រោយមកហ្នឹងរលំរលើងទៅត្រូវប្រភេទហ្នឹងធ្លាក់ចូលទៅក្នុងសមុទ្រហ្នឹងធ្លាក់ចូលទៅក្នុងសមុទ្រពួកនេះបញ្ជេកនេះនាំយកទៅទុកនៅក្នុងឋានពិភពនេះនឹងទុកក្នុងឋានពិភពនេះដូចជានៅឋានពិភពនេះបាយដីខាងរាមធានហ្នឹងនេះយកទៅដល់ពេលកសាងសវណ្ណមាលិកាចេតិយនេះឯងក្នុងកាលនោះព្រះរហន្តមួយអង្គព្រះនាមព្រះអន្តគុតធេរៈគឺជាប្រធានបញ្ចុះបឋមសីលាព្រះអន្តគុតធេរៈនឹងឯងហើយចាត់ចែងឲ្យវិធុសង្ឃរូបរាងក្នុងការកសាងពីចេតិយនឹងឯងធំណាស់នៅជុំវិញនឹងមានទីលានសម្រាប់ដើរបតិសិនទៀតខ្ញុំក៏បានសម្បត្តិនឹងទាំងអស់គ្នាដែលទៅនឹងទៅព្រះលំតិចតិចតិចងាយហើយងាយដែរហើយហើយគេពីមុខហ្នឹងក៏បានគេខ្យល់បាក់លហើយតិចស្រួលណាស់ណាបានមានទងពុទ្ធសាសនា4យកទៅដូចជាកន្លែងហ្នឹងដាក់ពីមុខតែ3ទីចងនោះទីនឹងយកនោមណាទេឲ្យទៅជាមួយទឹកអបផងបាញ់ទឹកអបផងខ្វាយការផងហ្នឹងហើយខាងលោកម៉ែសិជនហ្នឹងគាត់នៅទីហ្នឹងយូរក៏បានជូននៅតែខួរដល់គាត់ផងហើយបច្ច័យដីហ្នឹងចេះទាំងកើដែរអង្គទីប្រធានហ្នឹងតែព្រះធេរៈដែលបានចាត់ចែងកសាងនឹងឯងបានចាត់ឲ្យសាមណេរមួយអង្គជាព្រះរហន្តណាឈ្មោះសោលុត្រៈសាមណេរទៀតទៅយកព្រះធាតពីពិភពលោកហ្នឹងណាណាសោលុត្រៈសាមណេរហ្នឹងបានទៅអរតនីប្រធានសុំពីស្ដេចនេះមកអញ្ជើញកណិតរាជនឹងបានប្រធានហ្នឹងយកមកបញ្ចុះនៅក្នុងសវណ្ណមាលិកាចេតិយហ្នឹងឯងណានៅក្រៅថ្ងៃហ្នឹងណាក្នុងសវណ្ណមាលិកាចេតិយហ្នឹងនៅទីខាងជើងពពោទព្រឹកកន្លះគីឡូនៅទីខាងក្បូងថោតារាមមិនដល់កន្លះគីឡូទេនៅមកច្បាស់ពីថោតារាមដល់ទៅទៅសវណ្ណមាលិកាចេតិយហើយបាននាំគ្នាមកថោតារាមដល់ទៅថោតារាមនៅមកសវណ្ណមាលិកាចេតិយឃើញគូឲ្យជ្រះថ្លាណាឃើញស្ទឹមស្ដៃហើយបានដឹងរឿងបញ្ចុះព្រះសិរីរកធាតបានអីចឹងទៅម្នាក់ម្នាក់កើតបន់ច្រើនច្រើនណាស់កើតបន់ច្រើនច្រើនណាស់ណានៅពេលដែលកសាងអត្តនរួចទេព្រមត្រីអីរួចអស់ហើយខាងក្រៅមូលណាចឹងខាងក្រៅមូលហ្នឹងនៅប្រទេសថៃតែណាមខនតធំណាមខនតធំហ្នឹងមានបឋមចេតិយរៀងដូចសវណ្ណមាលិកាចេតិយយ៉ាងធំចេតិយនៅប្រទេសថៃហ្នឹងក៏ធំដែរហើយខ្ញុំណាដែលមិនចាំបានទៅប្រទេសស្រីលង្កាហ្នឹងក៏ចូលទៅវាខ្លែកឃើញទៅចង់ទងពុទ្ធសាសនាដោយស្រុកខ្មែរយើងហើយចូលដែរជំនវិញហ្នឹងទៅដែរទៅអត់ឃើញទៅមុខទេក៏ចេតិយទៅធំឃើញតែថ្ងៃវិលថ្ងៃវិលរួចទៅវិលមកឲ្យខ្លួនឯងចេតិយនឹងធំហើយនៅសាលាធ្វើជុំវិញចេតិយហ្នឹងនេះនិយាយទៅចេតិយក្នុងប្រទេសថៃនគរធំណាទៀតគឺគេគិតតែសោះខ្មែរទាំងអស់ទៀតទៅអសមូលក៏បល័យមូលហ្នឹងចិត្តសុខខាងយើវិជ្រាជ័យឡើងហើយសោះខ្មែរទាំងអស់ហ្នឹងនៅនគរធំហើយទៅចេតិយហ្នឹងដូចសវណ្ណមាលិកាចេតិយយ៉ាងធំតែធំណាណាធ្វើនេះនិយាយពីសវណ្ណមាលិកាចេតិយវិញម្ដងណានិយាយពីសវណ្ណមាលិកាចេតិយដែលប្របាទពុទ្ធគាមិនីអភ័យហ្នឹងបាទពុទ្ធគាមិនីអភ័យនឹង
ធ្វើអត់តាន់រួចព្រោះតែត្រង់ត្រេករួចរួចត្រង់ត្រេកតែអត់តាន់បានបោកបោកពីខាងក្រៅនោះអត់តាន់បានបោកទេហ្នឹងអត់តាន់បានបោកចឹងទៅក៏អាពាកខ្លាំងដែលអាពាកខ្លាំងឆ្ងាយដំណឹងដល់ស្ដេចប្អូនដល់ម្ចាស់ប្អូនហ្នឹងឲ្យមកតែបានសម្បត្តិទឹកថាគៀមនីអភ័យហ្នឹងផ្ដាំផ្ញើរឿងរ៉ាវផ្សេងផ្សេងដាំផ្ញើដើម្បីឲ្យកសាងឲ្យស្រេចសម្បត្តិសទ្ធាទេសៈទៀតដែលជាអ្នកធ្វើឲ្យស្រេចខាងក្រៅមកដែលត្រូវសោយរួចបន្តពីសម្បត្តិទឹកថាគៀមនីអភ័យហ្នឹងណាប៉ុន្តែនៅពេលនឹងឯងព្រះជាប្អូននឹងបានយកសម្ពុតសរុំបច្ចេកដីនឹងដើម្បីឲ្យចាស់បងបានឃើញរុំហើយបានរៀបចំក្បូរក្បាច់រចនាផ្សេងផ្សេងឲ្យចាស់បងបានឃើញចាស់បងអាពាកខ្លាំងណាស់បាននាំយកទៅចិត្តវណ្ណមេលកចេតដីនឹងឯងស្ទុំអាពាកនឹងមកខាងសវណ្ណមេលកចេតដីមកខាងលោហៈប្រាសាទតែព្រះអង្គបានចាត់ឲ្យកសាងនឹងណានៅពេលនឹងហើយមានប្រវត្តិរឿងរ៉ាវរបស់ព្រះបាទពុទ្ធៈជាមនីអភ័យខ្ញុំកាលនេះបាទ